Results of the vote is as follows. In favor, 143, against 5, abstentions, 35. Draft resolution A/ES11L/L5 is adopted. សូមជម្រាបសួរប្រិមិត្តរបស់ VOA សូមស្វាគមន៍មកកាន់កម្មវិធីប្រភពច្បាប់ការ Primary Sources នៅក្នុងកម្មវិធីប្រភពច្បាប់ការនៅពេលនេះខ្ញុំសូមបង្ហាញជូនប្រិមិត្តរបស់ VOA នៅសេចក្តីសម្រេចចិត្តរបស់មហាសន្និបាតអង្គការសហប្រជាជាតិពាក់ព័ន្ធនឹងការដែលរុស្ស៊ីខិតខំបញ្ចូលតំបន់4របស់ប្រទេសអ៊ុយក្រែនចូលទៅក្នុងប្រទេសរុស្ស៊ីតាមរយៈការធ្វើប្រជាមតិមួយបាទសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិបានថ្កោលទោសទង្វើរបស់រុស្ស៊ីនេះហើយប្រទេសកម្ពុជាក៏បានបោះឆ្នោតគាំទ្រផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទេកម្ពុជាក៏បានធ្វើជាសហស្ថាបនិកនៃសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនេះផងដែរមហាសន្និបាតអង្គការសហប្រជាជាតិបានសម្រេចកាលពីថ្ងៃពុធច្រានចោលការធ្វើប្រជាមតិរបស់រុស្ស៊ីដែលបញ្ចូលតំបន់ចំនួន4របស់អ៊ុយក្រែនគឺតំបន់ Luhansk Donetsk Kherson និង Zahpohrizhia សហគមន៍អន្តរជាតិបានបញ្ជូនសារច្បាស់លាស់មួយទៅកាន់ទីក្រុងមូស្គូដោយប្រកាសថាការធ្វើប្រជាមតិរបស់រុស្ស៊ីនេះនិងការប៉ុនប៉ងបញ្ចូលផ្នែកខ្លះនៃប្រទេសអ៊ុយក្រែនគឺជាទង្វើខុសច្បាប់និងមិនត្រឹមត្រូវតាមច្បាប់អន្តរជាតិទេមហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតដោយសម្លេងគាំទ្រចំនួន143ទល់នឹង5សម្លេងប្រឆាំងប្រទេស35បានបោះឆ្នោតអនុប្រវត្តិប៉ុន្តែសម្លេងឆ្នោតទាំងនោះមិនរាប់បញ្ចូលទេហើយសម្លេងភាគច្រើន2/3ត្រូវការសម្រាប់ការអនុម័តនោះប្រទេសដែលបោះឆ្នោតប្រឆាំងតាមរុស្ស៊ីមានបេឡារុសកូរ៉េខាងជើងសេរីនិងនីការ៉ាហ្គាប្រទេសចិនឥណ្ឌាវៀតណាមឡាវនិងថៃបោះឆ្នោតអនុប្រវត្តិប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលបោះឆ្នោតគាំទ្រនិងជាសហស្ថាបនិកសេចក្តីសម្រេចនោះផងដែរលោកកែសវណ្ណអាយកអរិយទូតកម្ពុជាប្រចាំអង្គការសហប្រជាជាតិបានថ្លែងនៅមុនពេលបោះឆ្នោតថា The forcible annexation of regions from a sovereign country ការបញ្ចូលតំបន់នានាដោយបង្ខំពីប្រទេសអធិបតេយ្យមួយគឺជាការរំលោភបំពានយ៉ាងខ្លាំងចំពោះធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិដែលមិនអាចទទួលយកបាននៅក្នុងន័យនេះប្រទេសកម្ពុជាទទូចថាព្រំដែនដែលទទួលស្គាល់ជាអន្តរជាតិរបស់អ៊ុយក្រែនត្រូវតែត្រូវបានគោរពយ៉ាងពេញលេញកម្ពុជាយល់ថាដើម្បីធានាដល់សន្តិភាពនិងសន្តិសុខអន្តរជាតិគឺប្រទេសសមាជិកត្រូវគោរពខ្ជាប់នូវគោលការណ៍របស់អង្គការសហប្រជាជាតិលោកអាយកៈរដ្ឋទូតកែសវណ្ណបានបន្ថែមទៀតថា Cambodia joined with other delegation in calling all parties to resolve the conflict peacefully កម្ពុជាចូលរួមជាមួយគណៈប្រតិភូផ្សេងទៀតក្នុងការអំពាវនាវដល់ភាគីទាំងអស់ដោះស្រាយចំនួនដោយសន្តិវិធីតាមគ្រប់មធ្យោបាយតាមរយៈការចរចានិងការទូតដើម្បីស្វែងរកដំណោះស្រាយដែលអាចទទួលយកបានចំពោះចំនួនស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិវានឹងគ្មានអ្នកឈ្នះនៅក្នុងសង្គ្រាមនេះទេរឿងដ៏អាក្រក់តែមួយគត់ដែលយើងនឹងបន្តឃើញគឺនឹងមានការបាត់បង់ជីវិតមនុស្សកាន់តែច្រើនដែលទទួលរងនៅការបំផ្លិចបំផ្លាញនឹងការគម្រាមកំហែងក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងចំនួនដែលជាក្តីកង្វល់ដ៏ធំធេងសម្រាប់យើងទាំងអស់គ្នាដូច្នេះហើយមធ្យោបាយឈ្មោះទៅមុខដ៏ល្អបំផុតគឺត្រូវបញ្ចប់សង្គ្រាមឲ្យបានឆាប់បំផុតមុនពេលវាយឺតពេលនៅក្នុងសារតាម Twitter ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានថ្លែងអំណរគុណដល់ប្រទេសនានាចំពោះការគាំទ្ររបស់ពួកគេនៅក្នុងអ្វីដែលលោកហៅថាដំណោះស្រាយរបស់មហាសន្និបាតអង្គការសហប្រជាជាតិជាប្រវត្តិសាស្ត្រការបោះឆ្នោតកាលពីថ្ងៃពុធគឺមានសម្លេងគាំទ្រសេចក្តីសម្រេចនេះច្រើនជាងកាលពីការបោះឆ្នោតថ្ងៃទី2ខែមីនាដែលពេលនោះគឺសេចក្តីសម្រេចពាក់ព័ន្ធនឹងការស្នើឲ្យរុស្ស៊ីបញ្ឈប់ការឈ្លានពានប្រទេសអ៊ុយក្រែនជាបន្ទាន់បាទនៅពេលនោះគឺមានសម្លេងគាំទ្រចំនួន141បាទទល់នឹង5សម្លេងប្រឆាំងហើយប្រទេសកម្ពុជានៅពេលនោះក៏បានបោះឆ្នោតគាំទ្រសេចក្តីសម្រេចដោយស្នើឲ្យរុស្ស៊ីបញ្ឈប់ការឈ្លានពាននោះផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទេកម្ពុជាក៏ជាសហស្ថាបនិកសេចក្តីសម្រេចនោះផងដែរបាទហើយប្រទេសចំនួន5
ដែលបានប្រឆាំងគឺមានរុស្ស៊ីមានប្រទេសបេឡារុសមានកូរ៉េខាងជើងសេរីហើយនិងប្រទេសអេរីត្រាអាយកៈរដ្ឋទូតអាមេរិកអ្នកស្រីលីសាថូម៉ាស់ Greenfield បានប្រាប់អ្នកយកព័ត៌មានក្រោយពីការបោះឆ្នោតកាលពីថ្ងៃពុធនោះថាការបោះឆ្នោតនេះមានឥទ្ធិពលជាក់ស្ដែងវាមានន័យថានៅក្នុងក្រសែភ្នែករបស់ពិភពលោកនិងអង្គការសហប្រជាជាតិព្រំដែនអ៊ុយក្រែននៅតែដដែល Kherson គឺជាអ៊ុយក្រែន Zahpohrizhia គឺជាអ៊ុយក្រែន Donetsk គឺជាអ៊ុយក្រែន Luhansk គឺជាអ៊ុយក្រែនហើយអ៊ុយក្រែននៅតែជាអ៊ុយក្រែនអាយកៈរដ្ឋទូតរុស្ស៊ីលោក Vasily Nebenzia បានលៀបពណ៌ការបោះឆ្នោតថាជារឿងនយោបាយនិងញុយញងហើយបានព្រមានថាវាអាចប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពលោក Vasily Nebenzia បាននិយាយថាតាមរយៈការស្នើសេចក្តីព្រៀងសេចក្តីសម្រេចនេះប្រទេសលោកខាងលិចកំពុងស្វែងរកគោលដៅភូមិសាស្ត្រនយោបាយផ្ទាល់ខ្លួនរបស់ពួកគេហើយជាថ្មីម្ដងទៀតកំពុងព្យាយាមប្រើសមាជិកនៃមហាសន្និបាតជាអ្នកដើរតួកំដរឆាកសេចក្តីសម្រេចរបស់មហាសន្និបាតអង្គការសហប្រជាជាតិមិនមានអំណាចផ្លូវច្បាប់ដែលតម្រូវឲ្យត្រូវតែគោរពតាមនោះទេក៏ប៉ុន្តែវាមានទម្ងន់ខាងផ្នែកសិលធម៌ពីប្រតិកម្មរបស់សហគមន៍អន្តរជាតិប្រឆាំងនឹងទង្វើរបស់ប្រទេសរុស្ស៊ីមកលើប្រទេសអ៊ុយក្រែនដែលជាប្រទេសជិតខាងរបស់ខ្លួនរីឯការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA